មកសូមជួយឱកាសជំរាបសួរលោកសំរងស៊ីជីវាគ្មានបន្តិចសិនបាទសូមជំរាបសួរលោកសំរងស៊ីបាទសូមអរគុណច្រើនដែលលោកបានជួយចូលរួមនៅក្នុងកម្មវិធី Hello VA ពិសេសនៅរាត្រីនេះដើម្បីជំរាបជូនប្រិយមិត្តបន្ថែមទៀតឲ្យដឹងអំពីស្ថានភាពយោបាយចុងក្រោយការស្ដារឡើងវិញប្រជាធិបតេយ្យឬក៏ការដែលលោកបានជួបជាមួយតំណាងរាស្ត្រហើយនឹងសហគមន៍ខ្មែរជាច្រើនដែលមករយៈកន្លងមកប្រហែលថ្ងៃចុងក្រោយនេះហើយលោកនឹងចូលរួមបាតកម្មទៀតនៅប្រហែលមួយម៉ោង2ម៉ោងខាងមុខនេះទៀតម៉ោងនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនអញ្ចឹងមុននឹងទទួលសំណួរពីអស់លោកអ្នកស្ដាប់ហើយនឹងចាប់ផ្ដើមកម្មវិធីនេះសូមជ្រាបឱកាសនេះអញ្ជើញលោកដើម្បីឲ្យសង្ខេបត្រុសអំពីស្ថានភាពនៃការស្ដារប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញហើយនឹងដំណើរការទៅមុខទៀតដែលសហគមន៍អន្តរជាតិយកចិត្តទុកដាក់អំពីបញ្ហាកម្ពុជាអញ្ចឹងសូមជ្រាបលោកបាទប្រហែលថ្ងៃប្រហែលសប្ដាហ៍បានរំលាយគណៈបកសង្គ្រោះជាតិតែលើក្រដាស់ទេតែគណៈបកសង្គ្រោះជាតិរស់រវើកក្នុងបេះដូងក្នុងទឹកចិត្តទាំងប្រជាពលរដ្ឋខ្មែរទាំងសហគមន៍អន្តរជាតិដែលគេអាណិតប្រជារាស្ត្រខ្មែរគេចង់ជួយប្រទេសកម្ពុជាឲ្យស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យហើយស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យមានន័យថាទី1ត្រូវតែដោះលែងលោកកឹមសុខាជាបន្ទាន់ទី2ត្រូវតែឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញជាផ្លូវការហើយទី3រៀបចំការបោះឆ្នោតឡើងវិញដោយមានគណៈបក្សសង្គ្រោះជាតិចូលរួមផងដែរបាទសូមអរគុណច្រើនលោកសំរងស៊ីបាទខ្ញុំបាទបានទៅជួបជាមួយនឹងមន្ត្រីរដ្ឋាភិបាលមួយចំនួនរួមទាំងឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅក្នុងប្រទេសអាមេរិកផងហើយប្រតិកម្មដូចជាប្រិយមិត្តបានជ្រាបស្រាប់ហើយពីមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់ជាច្រើនតាក់ទងទៅនឹងការធ្វើច្បាប់តាក់ទងទៅនឹងដំណើរការប្រជាធិបតេយ្យនិងបញ្ហាសិទ្ធិសេរីភាពផ្សេងៗបានជ្រាបស្រាប់ហើយប៉ុន្តែរាជទូតកម្ពុជាលោកជុំសុននារីបានមានប្រសាសន៍ថាលោកបានបញ្យលសភាអាមេរិកលោកបានបញ្យលរដ្ឋាភិបាលអាមេរិកអំពីបញ្ហាប្រជាធិបតេយ្យបញ្ហាផ្សេងៗតាក់ទងនឹងស្ថានភាពកម្ពុជាអញ្ចឹងសូមស្ដាប់ប្រសាសន៍របស់លោកជុំសុននារីបន្តិចសិនបាទបាទលោកបានមានប្រសាសន៍ដែរថាលោកបានបញ្យលទៅដល់សភាបាទដោយសារយើងមិនទាន់មានសំឡេងរបស់លោកប៉ុន្តែលោកបានបញ្យលទៅដល់សភាហើយនឹងខាងរដ្ឋាភិបាលអំពីបញ្ហាដំណើរការប្រជាធិបតេយ្យប៉ុន្តែនៅពេល VOA សួរបញ្ជាក់ឲ្យបានស៊ីជម្រៅថាតើបញ្ហាអ្វីដែលមានការជឿនលឿននោះលោកមិនបានមានប្រសាសន៍លម្អិតទេអញ្ចឹងសូមស្ដាប់ប្រសាសន៍របស់លោកបន្តិចសិនបាទបញ្ហានេះគឺខ្ញុំបានជួបជាមួយនឹងខាង Congress ក៏ដូចជាជាមួយនឹងខាងក្រសួងការបរទេសគឺក្នុងខ្ញុំបានជម្រាបជូននៅលើចំណុចសំខាន់ពីរគឺទី1គឺការរីកចម្រើនក្នុងទំនាក់ទំនងរវាងក្នុងទំនាក់ទំនងកិច្ចសម្បត្តិការរវាងកម្ពុជាជាមួយនឹងអាមេរិកហើយនឹងការអំពីគូបញ្ជាក់អំពីការប្រាជ្ញារបស់ការតាំងចិត្តរបស់រដ្ឋាភិបាលកម្ពុជាពីបំណងបែបផ្សារដោយដ៏ស្មោះស្ម័គ្ររបស់រដ្ឋាភិបាលកម្ពុជាក្នុងការមានទំនាក់ទំនងក្នុងការកសាងនៅទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិការល្អជាមួយនឹងសហរដ្ឋអាមេរិកហើយខ្ញុំក៏បានរៀបជម្រាបជូនអំពីការរីកចម្រើនមួយចំនួនលើផ្នែកលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅកម្ពុជាដូចជាអ្វីខ្លះទៅមកទាំងចុងក្រោយដែរខ្ញុំមិនមានពេលគ្រប់គ្រាន់ដើម្បីចូលរំអត់ទេណាបាទបាទនេះជាប្រសាសន៍របស់លោកជុំសុននារីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំនៅក្នុងរដ្ឋធានី Washington បាទខ្ញុំមិនទាន់ចង់
ដូចថាផ្ដល់វេទិកាឲ្យលោកសំរងស៊ីនៅឡើយទេប្រិមិត្តនេះជាកម្មវិធី Hello VA បើសិនជាប្រិមិត្តចង់ចូលរួមនៅក្នុងកម្មវិធីនេះសូមតាក់ទងតាមទូរស័ព្ទលេខ012 51 51 94ហើយនឹងផ្ញើសំណួរមកតាម Facebook របស់ VA បាទអញ្ចឹងខ្ញុំចង់សូមជម្រាបដូចថាជូនទៅដល់លោកសំរងស៊ីឲ្យបង្ហាញពីអ្វីទៅដែលថាការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យលោកបានមានប្រសាសន៍ថាដោះលែងលោកកឹមសុខាបោះឆ្នោតឡើងវិញមើលទៅបញ្ហានេះហាក់ដូចជាមានភាពតានតឹងខ្លាំងហើយការនិយាយដូចថាសង្គ្រាមពាក្យសម្ដីទៅវិញទៅមករវាងគណៈបកជំទាស់ហើយនិងគណៈបកគ្រប់គ្រងប្រទេសហាក់ដូចជាអូបឡាយពេលយូរដែរហើយប៉ុន្តែនៅចុងក្រោយនេះបើសិនជាមានតែករណី2ដែលអាចនឹងធ្វើបានដោះលែងលោកកឹមសុខាគឺអាចនឹងធ្វើតាមវិធីណាតឡាការឬក៏បោះឆ្នោតឡើងវិញអាចនឹងឆ្នាំ2023តើលោកទទួលយកបានទេអំពីរឿងនោះយើងត្រូវតែបង្ខំឲ្យហ៊ុនសែនគាត់កែតម្រូវអំពើអាក្រក់របស់គាត់ពីព្រោះគាត់ចាប់លោកកឹមសុខាយកទៅឃុំឃាំងទោះជាឃុំឃាំងក្នុងផ្ទះក៏ដោយគឺជាអំពើអយុត្តិធម៌ពីព្រោះចោទលោកកឹមសុខាថាក្បត់ជាតិតែវាគ្មានភ័ស្តុតាងវាគ្មានសាក្សីវាគ្មានសំណុំរឿងមិនអាចយកលោកកឹមសុខាទៅកាត់ទោសបានទេអញ្ចឹងបើចង់ឲ្យដោះស្រាយបញ្ហានេះតើតែទម្លាក់ចោលការចោតប្រក័ណ្ឌលោកកឹមសុខាហើយទម្លាក់ចោលការចោតប្រក័ណ្ឌមានន័យថាទី1លោកកឹមសុខាត្រូវតែមានសេរីភាពឡើងវិញតែទី2ត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញពីព្រោះគេរំលាយគណៈបកសង្គ្រោះជាតិដោយគេគុំសខាថាក្បត់ជាតិតែឥឡូវបើលោកគុំសខាអត់ក្បត់ជាតិទេត្រូវតែឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយត្រូវតែសងតំណែងអ្វីដែលប្លន់ពីគណៈបកសង្គ្រោះជាតិសមាជិកក្រុមប្រឹក្សាឃុំសង្កាត់5000អ្នកជាងត្រូវសងតំណែងនឹងវិញហើយត្រូវតែរៀបចំការបោះឆ្នោតឡើងវិញមានន័យថាការបោះឆ្នោតលើកមុននោះគឺជាការបោះឆ្នោតคล้ายคล้ายដោយមិនមានគណៈបកសង្គ្រោះជាតិចូលរួមឥឡូវខ្ញុំសូមនិយាយពីនិយមន័យមួយលក្ខណៈចម្បងមួយដែលហៅថាលទ្ធិប្រជាធិបតេយ្យមានលទ្ធិប្រជាធិបតេយ្យលុះត្រាតែមានគណៈបកប្រឆាំងហើយនៅស្រុកខ្មែរមានគណៈបកប្រឆាំងតលតែមានគណៈបកសង្គ្រោះជាតិពីព្រោះគ្មានគណៈបកប្រឆាំងណាក្រៅពីគណៈបកសង្គ្រោះជាតិទេលោកហ៊ុនសែនគាត់បោះឆ្នោតលេងសើចកាលពីឆ្នាំ2018នោះឃើញថាគណៈបកតូចតូចនឹងគាត់ជំរុញថាឲ្យមកជំនួសគណៈបកសង្គ្រោះជាតិគឺអត់បានទទួលកៅអីសូម្បីតែមួយក៏អត់ដែរអញ្ចឹងប្រជារាស្ត្រខ្មែរគឺក្នុងចិត្តរបស់លោកនៅតែគាំទ្រគណៈបកសង្គ្រោះជាតិមានន័យថាត្រូវឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញជាគណៈបកប្រឆាំងតែមួយគត់ហើយតើតើមានគណៈបកប្រឆាំងបានអាចយើងអាចអាងថាមានលទ្ធិប្រជាធិបតេយ្យអញ្ចឹងអ្វីដែលសហរដ្ឋអាមេរិកកំពុងតែជំរុញហើយសហភាពអឺរ៉ុបក៏កំពុងតែជំរុញដែរនោះគឺដោះលែងលោកកឹមសុខាឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញហើយបោះឆ្នោតឡើងវិញស្រួលយល់អត់មានអីដែលពិបាកយល់ទេហើយរឿងអីផ្សេងទៀតនោះរឿងបន្ទាប់បន្សំឯងអារឿងចម្បងនឹងត្រូវដោះស្រាយមុនគេគឺចំណុចទាំង3ដែលខ្ញុំបានរៀបរាប់អបអញ្ញមិញបាទប៉ុន្តែកាលណាបោះឆ្នោតឡើងវិញតើតែ2023បានបោះឆ្នោតជាសកល2022បោះឆ្នោតក្រុមប្រឹក្សាគុំសង្កាត់ហើយការដោះលែងលោកកឹមសុខាលោកកឹមសុខាក៏មិនទាន់បានកាត់ទោសដែរអញ្ចឹងហាក់ដូចជាបញ្ហាស្ថានភាពតែ2នេះហាក់ដូចជាងាយស្រួលក្នុងការដោះស្រាយជាងបញ្ហា3ផ្សេងទៀតក្នុងចំណោមផ្សេងទៀតងាយស្រួលពីព្រោះរឿងអីពិបាកដោះលែងលោកកឹមសុខាមានខាត់អីមានខុសអីមានទាស់អីយើងចាប់គេខុសយើងត្រូវទៅដោះលែងគេយើងត្រូវតែទម្លាក់ចោលការចោទប្រកាន់ដែលគ្មានមូលដ្ឋាន
ហើយត្រូវតែបោះឆ្នោតឡើងវិញពីព្រោះសភាឥឡូវនេះជាសភាខ្លាញ់ខ្លាយសភាខុសច្បាប់ដែលកើតមកចេញពីការបោះឆ្នោតខ្លាញ់ខ្លាយដោយសារមានគណៈបក្សសង្គ្រោះជាតិដែលគេរំលាយដោយខុសច្បាប់ដោយអយុត្តិធម៌អញ្ចឹងដើម្បីកែតម្រូវអ្វីបានដែលហ៊ុនសែនបានធ្វើខុសឆ្គងគឺដោះលែងកឹមសុខាគឺឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញទទួលស្គាល់ថារំលាយគណៈបក្សសង្គ្រោះជាតិគឺរំលាយខុសរៀបរៀងមិនឲ្យគណៈបក្សរួមក្នុងការបោះឆ្នោតគឺជាការរៀបរៀងខុសអញ្ចឹងមានន័យថាការបោះឆ្នោតជាការបោះឆ្នោតខុសបើបោះឆ្នោតខ្លាំងខ្លាយត្រូវតែរៀបចំការបោះឆ្នោតពិតប្រាកដដែលមានគណៈបក្សសង្គ្រោះជាតិចូលរួមយ៉ាងពិតប្រាកដដែរបាទលោកប្រធានសភាស៊ីនៅពេលនេះការដែលថាទៅជែកគ្នាហើយនឹងពេលវេលានឹងវាកាន់តែទៅមុខទៅហើយហើយឥឡូវនេះ2019ជិតចូល2020ហើយអញ្ចឹងអាចថានឹងដល់ពេលជិតទៅបោះឆ្នោតលោកអាចទទួលយកបានបើសិនជានៅពេលនោះមានដំណោះស្រាយនៅកណ្ដាលគីទៅដល់បោះឆ្នោតមែនទេឥឡូវនេះស្ថានភាពវិវត្តកាន់តែល្អសម្រាប់អ្នកប្រជាធិបតេយ្យគឺសម្ពាធលើរបបហ៊ុនសែនគឺកាន់តែខ្លាំងយើងត្រូវប្រាប់ហ៊ុនសែនថាសភាសប្ថ្ងៃនេះមិនអាចយកជាការបានទេហើយរដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតពីសភានេះឲ្យហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីអាណត្តិថ្មីនេះក៏មិនអាចយកជាការបានដែររដ្ឋាភិបាលសប្ថ្ងៃក៏ខុសច្បាប់សភាសប្ថ្ងៃជាខុសច្បាប់ដូច្នេះអាចមានចាំដល់2022-23អីទេត្រូវបោះឆ្នោតឡើងវិញជាបន្ទាន់ពេលណាគណៈបក្សសង្គ្រោះជាតិត្រូវបានដំណើរការឡើងវិញជាបន្ទាន់ដែរបាទបាទសូមអរគុណច្រើនលោកប្រធានសមាជិកប្រិមិត្តនេះជាកម្មវិធី Hello VOAបាទប្រិមិត្តបាទនេះជាកម្មវិធី Hello VA ពិសេសបាទមានលោកប្រធានស្ដីទីសំរងស៊ីជាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិដែលត្រូវរំលាយជាវាគ្មិនហើយលោកកំពុងស្ថិតនៅក្នុងបន្ទប់ផ្សាយ VA ដោយផ្ទាល់ក្នុងរដ្ឋធានី Washington សហរដ្ឋអាមេរិកហើយកម្មវិធី Hello VA នៅរាត្រីនេះមានការពិភាក្សាអំពីការខិតខំប្រឹងប្រែងរបស់គណៈបក្សសង្គ្រោះជាតិក្នុងការតាក់ទាញការគ្រប់គ្រងពីអន្តរជាតិបាទអញ្ចឹងសូមតាក់ទងតាមលេខទូរស័ព្ទ012515194និងតាមរយៈទំព័រ Facebook សំណួរឬក៏យោបល់បាទឥឡូវសូមអនុញ្ញាតពីលោកសំរងស៊ីទទួលសំណួរមួយពីភ្នំពេញលោករ៉េតបាទលោករ៉េតសូមជំរាបសួរបាទសូមអញ្ជើញសំណួររបស់លោកបាទបាទជំរាបសួរបាទបាទជំរាបសួរសូមអញ្ជើញបាទបាទសូមអញ្ជើញសំណួរបាទអឺអញ្ចឹងខ្ញុំសូមជំរាបសួរដល់លោកប្រធានសង្គមជីណាបាទជៀបសួរបាទបាទបាទអរគុណច្រើនណាអឺខ្ញុំចង់សួរសំណួរមួយទៅលោកសួរថាតើប្រជាធិបតេយ្យនៅស្រុកខ្មែរនៅក្នុងឆ្នាំ2000អាចធ្វើទៅបានដែរអត់លោកទី1ហ្នឹងហើយហើយទី2ខ្ញុំសូមអង្វរឲ្យទទួលកុំឲ្យយូរពេកហើយកុំឲ្យខ្មែរនឹងរកកម្មវិធីច្រើនណាស់ទី1ឃើញដីធ្លីទី2ពិការប្រជាជននឹងបាក់ផ្នែកទ្រាំម្នាក់ៗខំមកស្កត់ចិត្តបន្តែមាននិយាយអីនិយាយមិនចេញបាទអញ្ចឹងសំណួរខ្ញុំមានតែប៉ុណ្្នឹងបាទសូមអរគុណច្រើនលោករ៉េតបាទដែលបានចូលរួមសំណួរអញ្ចឹងសូមចេញលោកប្រធានសង្ឃស៊ីបាទបាទលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសប្តាហ៍ថ្ងៃគឺជាលទ្ធិប្រជាធិបតេយ្យคล้ายๆអ្វីនៅស្រុកខ្មែរសប្តាហ៍ថ្ងៃនេះគឺស្ទើរតែទាំងអស់គឺคล้ายๆអភិវឌ្ឍក៏คล้ายๆនីតិរដ្ឋក៏คล้ายๆយុត្តិធម៌ក៏คล้ายๆអញ្ចឹងហើយបានយើងត្រូវកែតម្រូវអ្វីคล้ายๆនឹងឲ្យវាคล้ายទៅជា
ការពិតប្រាកដត្រូវតែមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដហើយលទ្ធិប្រជាធិបតេយ្យដូចខ្ញុំនិយាយបាញ់មិញអញ្ចឹងត្រូវមានវិធានការជាក់ស្ដែងមួយចំនួនតែឥឡូវយើងដូចថាមានសក្តីសង្ឃឹមកាន់តែខ្លាំងឡើងថែមទៀតពីព្រោះអន្តរជាតិគេមិនបណ្ដោយឲ្យហ៊ុនសែនធ្វើអីតាមចិត្តទេគេមិនអនុគ្រោះថាឥឡូវហ្នឹងហ៊ុនសែនរំលាយគណៈបក្សសង្គ្រោះជាតិបិទភ្នែកធ្វើមិនដឹងអត់ទេគេជំរុញឲ្យហ៊ុនសែនកែតម្រូវអ្វីដែលខ្លួនបានធ្វើខុសឆ្គងអ្វីដែលសំខាន់កាលពីសិលមិញសិលថ្ងៃនេះដែលសហរដ្ឋអាមេរិកសភាសហរដ្ឋអាមេរិកបានអនុម័តច្បាប់មួយដើម្បីដាក់ទណ្ឌកម្មលើបុគ្គលគឺជនផ្ដាច់ការមួយរបស់ស្បានៅប្រទេសកម្ពុជាដែលសម្លាប់លទ្ធិប្រជាធិបតេយ្យបានលួចប្លន់ទ្រព្យសម្បត្តិប្រជារាស្ត្រយកមកលាក់ទុកនៅសហរដ្ឋអាមេរិកអញ្ចឹងសហរដ្ឋអាមេរិកគេប្រតិកម្មគឺវិធានការនេះគឺគេសម្ដៅទៅលើបុគ្គលមួយចំនួនតូចទេអត់មានសម្ដៅមកលើប្រជារាស្ត្រទូទៅប្រទេសកម្ពុជាទាំងមូលទេអត់ទេគឺគេមិនអោយជនផ្ដាច់ការក្នុងក្រុមគ្រួសារបពុះគាត់មួយក្តាប់តូចនោះមកជន់ដីសហរដ្ឋអាមេរិកហើយធ្វើឲ្យពួកនេះបារម្ភមែនទែនពីពួកនឹងចូលចិត្តមករស់នៅសហរដ្ឋអាមេរិកមកដើរលេងគេឲ្យកូនចៅគេមករស់នៅសហរដ្ឋអាមេរិកគេទិញផ្ទះគេរៀបចំមុខរបរថ្ងៃក្រោយគេចង់មករស់នៅសហរដ្ឋអាមេរិកពួកនេះថាអែបចិនថាអែបរបបកុម្មុយនីសប៉ិនអត់មានណាចង់រស់នៅរបបកុម្មុយនីសឯងគឺចង់មករស់នៅសហរដ្ឋអាមេរិកទាំងអស់អញ្ចឹងហើយបានវិធានការនៃសហរដ្ឋអាមេរិករៀបចំចាត់នេះគឺប៉ះពាល់ផលប្រយោជន៍បុគ្គលជនផ្ដាច់ការជនពុករលួយមួយក្រាប់តូចនៅប្រទេសកម្ពុជាអាចថាឋានៈណាទៅលោកធានសំស៊ីឋានៈនោះគឺឋានៈហ៊ុនសែនកូនចៅហ៊ុនសែនអ្នកនៅក្បែរហ៊ុនសែនអ្នកដែលរកស៊ីខលខូចលួចប្លន់ដីធ្លីប្រជារាអ្នកដែលចាប់ប្រជារាដាក់គុកអ្នកដែលគំរាមកំហែងប្រជារាឥឡូវពួកនោះប៉ះពាល់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេបើថាប៉ះពាល់ផលប្រយោជន៍ប្រទេសជាតិយើងបើប្រជារាស្ត្រស្លាប់ពួកនឹងអត់ខ្វល់ទេបើប្រជារាស្ត្រវេទនាពួកនឹងអត់ខ្វល់ទេតែបើពួកអស់នឹងឥឡូវនេះត្រូវគេដាក់ទណ្ឌកម្មលើបុគ្គលខ្លួនឯងក្រុមគ្រួសារខ្លួនអានឹងប៉ះពាល់ផលប្រយោជន៍ខ្លួនបានពួកនឹងខ្វល់ឥឡូវខ្ញុំដឹងថានៅក្នុងជួរគណៈបកប្រជាជននឹងកំពុងតែជួលច្បល់មែនតើបាទលោកប្រធានសមាជិកនៅពេលនេះយើងបើសិនជាសង្កេតឃើញទៅលើលទ្ធផលឆ្នោតពីឆ្នាំ2013-17ថា2018កុំអាននិយាយចុះ2017-2013បោះឆ្នោតជាតិម្ដងបោះឆ្នោតឃុំម្ដងឃើញសម្លេងទាំងពីរហ្នឹងប្រហាក់ប្រហែលគ្នាហើយអញ្ចឹងខាងគណៈបកគ្រប់គ្រងប្រទេសហាក់ដូចជាគេថាទៅច្បាមទីតាំងបានរៀងខ្លួននៅក្នុងប្រទេសកម្ពុជាប៉ុន្តែខាងគណៈបកជំទាស់វិញហាក់ដូចជាបានទទួលការគ្រប់គ្រងពីខាងអន្តរជាតិហើយចរន្តទាំងពីរហ្នឹងហាក់ដូចជានៅប្រទៀងប្រទង់គ្នាខ្លាំងមួយបានសម្លេងជាង3លានដែរមួយសម្លេងជាង3លានដែរអញ្ចឹងហាក់ដូចជាអះអាងរៀងរៀងខ្លួនអញ្ចឹងប៉ុន្តែអត់មានខាងភាគីកដាលណាមួយអាចនឹងផ្សារភ្ជាប់ទាំងសងខាងហ្នឹងមិនមែនរឿងច្បាមទៅយកទីតាំងគណៈបក្សសង្គ្រោះជាតិទេគឺគណៈបក្សសង្គ្រោះជាតិគឺមានការគ្រប់គ្រងពីប្រជារាស្ត្រមិនអាចច្បាមយកបេះដូងប្រជារាស្ត្របានទេច្បាមទៅលើកដាស់បានប៉ុន្តែលោកនេះមានប្រសាសន៍អំបញ្ញមិញថាលោកពិបាកនឹងនិយាយស្ដីពិបាកអីនៅក្នុងប្រទេសកម្ពុជាអញ្ចឹងមានន័យថានៅក្នុងប្រទេសកម្ពុជាមានការគ្រប់គ្រងតឹងរឹងនៅទីនោះហើយដូច្នេះពិបាកនឹងធ្វើសកម្មភាពពិបាកមែនព្រោះគេប្រើអំណាចផ្ដាច់ការប៉ុន្តែអំណាចផ្ដាច់ការវាមិនមែនអមតៈទេអំណាចផ្ដាច់ការយើងអាចគាស់រំលំបានយើងមើលរបបប្រជាការដួលរំលំស្ទើរតែទូទាំងពិភពលោកហើយអញ្ចឹងរឿងនេះមិនមែនរឿងប្រជារាស្ត្រខ្មែរមិនមែនសំបីមែនរឿងគណៈបកថែមទៀតគឺរឿងហ៊ុនសែនហ៊ុនសែនជាបុគ្គលគាត់ចង់ក្រាញអំណាចមួយជីវិតរួចទៅគាត់ចង់ផ្ទេរអំណាចឲ្យកូនចៅគាត់
ដើម្បីបំពេញអ្វីដែលគាត់ចង់បាននេះត្រូវតែសម្លាប់លទ្ធិប្រជាធិបតេយ្យបើសួរយោបល់ប្រជារាស្ត្រគ្រប់ឆន្ទៈប្រជារាស្ត្រហ៊ុនសែនមិនអាចធ្វើអីកើតទេគណៈបក្សសង្គ្រោះជាតិគឺដូចជាឧបសគ្គមួយធំមិនឲ្យគាត់ជិះសេះលែងដៃអញ្ចឹងហើយបានគាត់រំលាយគណៈបក្សសង្គ្រោះជាតិរំលាយដោយខុសច្បាប់អន្តរជាតិគ្រប់គ្រងយើងពេញទំហឹងដោយសារហ៊ុនសែនខុសរឿងនេះរឿងបុគ្គលហ៊ុនសែនក្រុមគូសាហ៊ុនសែនជាឯកោទេក្នុងជួរគណៈបក្សប្រជាជនដូចយើងអញ្ចឹងគេមិនសប្បាយចិត្តហ៊ុនសែនច្រើនណារឿងអាមេរិកាំងដាក់ទណ្ឌកម្មគេបន្តិចផ្ដាសាហ៊ុនសែនថាហ៊ុនសែនចង្រៃអីនៅសុកសុកទៅបកកររឿងជាមួយសហរដ្ឋអាមេរិកឲ្យប៉ះពាល់ផលប្រយោជន៍មន្ត្រីធំធំនៅក្នុងជួរគណៈបកប្រជាជនអ្នកទាំងអស់នោះច្បាស់ជាបែមកប្រឆាំងហ៊ុនសែនហើយពីព្រោះហ៊ុនសែនធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់ពួកគេបាទអរគុណច្រើនលោកប្រធានសមាជិកមុននឹងជូនវេទិកាទៅដល់លោកវិសាលនៅព្រៃវែងខ្ញុំចង់សួរគ្លីមួយឲ្យលោកមានជាយោបល់ពីព្រោះខ្ញុំសង្កេតឃើញថាមានតនកម្មដោយលោកបានបញ្ជាក់អញ្ចឹងមានថាគម្រោងដាក់តនកម្មទៅដល់មន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់អីមាន EBA នៅអឺរ៉ុបអញ្ចឹងទៅកំពុងតែសិក្សាហើយនៅសហរដ្ឋអាមេរិកមាន GSP អញ្ចឹងទៅប៉ុន្តែមួយវិញទៀតខ្ញុំសង្កេតឃើញថាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកអត់ទាន់បានត្រូវព្រឹទ្ធសភាតែងតាំងនៅឡើយទេតើលោកសង្កេតឃើញថានេះគឺជាការបញ្ចុះឋានៈរបស់សហរដ្ឋអាមេរិកនៅក្នុងប្រទេសកម្ពុជាទេឬក៏ខាងប្រទេសកម្ពុជាក៏មិនបាននិយាយខាងសហរដ្ឋអាមេរិកក៏មិនបាននិយាយអំពីរឿងហ្នឹងដែរប៉ុន្តែគ្រាន់តែការសង្កេតឃើញតើលោកជុលយ៉ាងម៉េចដែរដែលថាសហរដ្ឋអាមេរិកពន្យាពេលយូរមិនបានបញ្ជូនឯកអគ្គរដ្ឋទូតទៅកាន់ប្រទេសកម្ពុជានេះជានីតិវិធីផ្លូវច្បាប់នៅសហរដ្ឋអាមេរិកទេនីតិវិធីប្រជាធិបតេយ្យនៅស្រុកគេមិនមែនដូចនៅស្រុកខ្មែរស្រុកខ្មែរបើហ៊ុនសែនចង់តែងតាំងដល់ណាធ្វើអគ្គរាជទូតអានឹងគេតែងតាំងបានតាមចិត្តនៅសហរដ្ឋអាមេរិកសូម្បីតែប្រធាននាយកប្រដ័យ Trump ចង់តែងតាំងដល់ណាធ្វើជាឯកអគ្គរដ្ឋទូតត្រូវតែសួរសភាតើសភាបោះឆ្នោតឲ្យនៅសភារដ្ឋសភាផងប្រតិសភាផងអញ្ចឹងជានីតិវិធីផ្ទៃក្នុងរបស់គេទេវាចំណាយពេលវេលាខ្លះប៉ុន្តែសូមជម្រាបថាច្បាប់ដែលរដ្ឋសភាទើបតែអនុម័ត24ម៉ោង48ម៉ោងមុននោះគឺអនុម័តដោយតំណាងរាស 100% គណៈបកតែ2នៅសហរដ្ឋអាមេរិកហើយគណៈបកទាំង2គឺគ្រប់គ្រងឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើហ៊ុនសែនហើយពេលទៅឆ្លងព្រឹទ្ធសភាក៏ដូចគ្នាអញ្ចឹងដែរមានគណៈបកតែ2គណៈបកទាំង2នោះគឺច្បាស់ជាគ្រប់គ្រង 100% ឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មលើហ៊ុនសែនបុគ្គលហ៊ុនសែននិងក្រុមគ្រួសារហ៊ុនសែនបាទសូមអរគុណច្រើនលោកធីនសាមស៊ីប្រិមត្តនេះជាកម្មវិធី Hello VA អញ្ចឹងសូមតើតួសំណួរពីប្រៃវែងមួយគឺលោកវិសាលបាទលោកវិសាលសូមជំរាបសួរបាទសូមជើញសំណួររបស់លោកបាទលោកវិសាលបាទសូមជើញបាទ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 ខ្ញុំសូមសំណួរដល់អេដាមសំរងទីចេះថាស្រុកខ្មែរយើងបើតាមពិតទៅខ្ញុំពិនិត្យមើលទៅថាវាដូចលទ្ធិប្រជាធិបតេយ្យដូចវារៀងបបោដែរហើយវាបាទសូមមានប្រសាសន៍ឲ្យសូមលោកបិទវិទ្យុផងបាទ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 រដ្ឋាភិបាលទាំងអស់ហ្នឹងវាជាជួនកំពុងទៅសបាយកំពុងតែនេះដែរទៀតណាដូច្នេះទេយុទ្ធវិធីដោះស្រាយយ៉ាងណាសូមធ្វើឲ្យល្អកុំឲ្យមានបាក់គឺបាក់គំខ្មែរថាបើមិនជួប៉ុន្តែដល់អន់ហ្នឹងសង្កាប់ហ្នឹងជឿចិត្តដែរចេះទៀតអញ្ចឹងបានថាខ្ញុំចង់បានណាស់សន្តិភាពរួមរួមគ្នាឲ្យបានល្អនៅក្នុងសង្គមកម្ពុជាយើងតែមានគណៈបពុឆាំងមួយដ៏ត្រឹមត្រូវចេះរួមរួមគ្នាចេះកសាងសមិទ្ធផលផ្សេងផ្សេងជាមួយគ្នា
ហ្នឹងកំណត់របស់ខ្ញុំទេខ្ញុំលោកគិតពិចារណាមិនថាទៀតបាទគាត់ណាខ្ញុំជាប្រជាពលរដ្ឋលងងខ្លៅមិនចេះដឹងទេហើយក៏កើតយូរហើយដែរតាំងពីជំនាន់សម្ដេចឪលោកដេញទូតអាមណាមណានណានឹងដូចអញ្ចឹងខ្ញុំដូចថាសោកស្ដាយណាស់ពីប្រទំភ្នំពោទៅដល់សហរដ្ឋអាមេរិកមេការជួយអាណត្តិកម្ពុជាផងទៀតណាខ្ញុំសូមមានយោបល់តែប៉ុណ្ណឹងទេបាទសូមអរគុណណាឬបាទសូមអរគុណច្រើនបាទសូមអរគុណច្រើនលោកប្រសាបាទអញ្ចឹងសូមជួយលោកសំស៊ីខ្ញុំសូមជួយលោកដែលមានប្រសាសន៍ពីខេត្តព្រៃវែងលោកថាលោកថិតក្នុងចំណោមលោកដែលសบายចិត្តដែលមានអីបបោគ្រប់គ្រាន់ពូពីឲ្យអត់ចង់បានអីទៀតទេប៉ុណ្ណឹងគ្រប់គ្រាន់ហើយខ្ញុំជួយអស់លោកប៉ុន្តែខ្ញុំដឹងថាប្រជាពលរដ្ឋភាគច្រើនលើលុបនៅប្រទេសកម្ពុជាមិនសบายចិត្តដូចលោកទេមានការខ្វះខាតច្រើនមានការឈឺចាប់មានការភ័យខ្លាចដូច្នេះយើងត្រូវតែជួយដោះស្រាយបញ្ហាដែលប្រជាពលរដ្ឋដែលភាគច្រើនលើលុបកំពុងតែជួបប្រទះហើយទី2លោកថាឥឡូវស្រុកយើងមានសន្តិភាពសบายណាស់តិចតិចប៉ុន្តែសន្តិភាពវាមានសន្តិភាពពីរយ៉ាងមានសន្តិភាពមួយដូចសន្តិភាពភ្នូលខ្មោចភ្នូលខ្មោចនឹងសន្តិភាពនឹងស្ងាត់ល្អហើយសន្តិភាពមួយទៀតសន្តិភាពក្នុងគុកអត់មាននរណាធ្វើអីទេគុកច្បាប់អត់មាននរណានិយាយស្ដីទេស្ងាត់ជ្រាបនឹងហើយជាសន្តិភាពយើងអត់ចង់បានសន្តិភាពអញ្ចឹងទេយើងចង់បានសន្តិភាពប្រកបដោយសេរីភាពប្រកបដោយយុត្តិធម៌នឹងហើយដែលហៅថាលទ្ធិប្រជាធិបតេយ្យបាទលោកប្រធានសំរងស៊ីសូមអរគុណច្រើនបាទនៅពេលនេះយើងក៏លើកទៅមើលសំណួររបស់លោកអំបញ្ញមិញហាក់ដូចជាប៉ះបន្តិចទៅលើប្រវត្តិសាស្ត្រដែលថាមានការពឹងពាក់បរទេសអីរៀងខ្លួនចឹងទៅហើយធ្វើឲ្យប្រទេសនឹងមិនមានសន្តិភាពហើយលោកថាឥឡូវនេះសន្តិភាពប៉ុណ្ណេះដូចថាទទួលយកបានអីចឹងប៉ុន្តែខ្ញុំចង់ឲ្យលោកបង្ហាញថាតើមកដល់ពេលនេះអាចនឹងមានដោយថាការវិលត្រឡប់មកវិញនៅអតីតកាលទេដែលថាគណៈបករៀងរៀងខ្លួនអាចនឹងគ្រប់គ្រងមានការគ្រប់គ្រងពីបរទេសរៀងរៀងខ្លួនហើយធ្វើឲ្យមានបញ្ហាល្អកកសង្គ្រាមស៊ីវិលឬក៏បញ្ហានៅក្នុងនឹងទៅធ្វើឲ្យមានការបែកបាក់ឬក៏សង្គ្រាមផ្ទៃក្នុងអីអញ្ចឹងទៀតតើលោកអាចធានាបានយ៉ាងម៉េចអំពីរឿងនេះខ្ញុំយល់ឃើញថារឿងនេះមិនមែនរឿងគណៈបកបែកបាក់គ្នាទេរឿងជំរឿសបុគ្គលបើយើងមើលប្រវត្តិសាស្ត្រណាយើងឃើញថាបុគ្គលពីរនាក់បានធ្វើជំរឿសដូចគ្នាហើយនាំឲ្យប្រទេសយើងខ្ទេចខ្ទាំឲ្យប្រជារាស្ត្រវេទនាដូចគ្នាបុគ្គលទី1គឺប៉ុលពតប៉ុលពតគាត់ទៅអែបជាមួយចិនគាត់ធ្វើបាបប្រជារាស្ត្រខ្មែរគាត់សម្លាប់ប្រជារាស្ត្រខ្មែររាប់លាននាក់ហើយអន្តរជាតិកាត់កាល់គាត់កាត់កាល់ប៉ុលពតអត់មានអ្នកណារាប់អានប៉ុលពតទេមានតែចិនហើយយើងឃើញចិនមកជួយប៉ុលពតតែខ្មែរវេទនាយ៉ាងណាឥឡូវនេះមកដល់សម័យហ៊ុនសែនហ៊ុនសែនក៏ចឹងដែរសម្លាប់លទ្ធិប្រជាធិបតេយ្យចាប់ប្រជាពលរដ្ឋដាក់គុកលួចសម្លាប់អ្នកស្នេហាជាតិដោយលោកបណ្ឌិតកែមលីធ្វើឲ្យប្រទេសយើងខ្ទេចខ្ទីរលាយអស់ហើយដោយសារប្រជារាស្ត្រខ្មែរតវ៉ាមិនសុខចិត្តឲ្យនយោបាយចំពោះនយោបាយបំផ្លាញជាតិហើយក្បត់ជាតិរបស់ហ៊ុនសែនហ៊ុនសែនបែរមកគៀបសង្កត់ធ្វើបាបប្រជារាស្ត្ររំលាយគណៈបក្សសង្គ្រោះជាតិអញ្ចឹងហើយបានអន្តរជាតិគឺគេថ្កោលទោសគេកាត់កាល់ហ៊ុនសែនតែហ៊ុនសែនបែរទៅរត់ទៅណាបែរទៅរចិនទៀតណាពេលណាចិនមកមកគ្រប់គ្រងប្រទេសកម្ពុជាដោយពឹងជនផ្ដាច់ការជនអុក្រិតឃាតករដោយប៉ុលពតឥឡូវមកដល់សម័យហ៊ុនសែនគឺរាស្ត្រខ្មែរវេទនាហើយអញ្ចឹងបើថាយើងចេះដកមេរៀនពីប្រវត្តិសាស្ត្រសូមកុំឲ្យជន់ផ្ដាច់ការនៅស្រុកខ្មែរបាយតរកចិនពេលណាបាយតរកចិនដូចហ៊ុនសែនសប្ដាហ៍ថ្ងៃមិនខុសពីប៉ុលពតប្រហែលទេបាទលោកទិសសំស៊ីមិនមែនជាការផ្ទន់អីទេប៉ុន្តែម្ដងមកកាលលោកក៏បានគ្រប់គ្រងជំហរចិនខ្លះដែរប៉ុន្តែនៅពេលនោះយ៉ាងម៉េចដែរបាទអំពីរឿងហ្នឹងឬក៏ស្ថានភាពពេលមុនប្រហែលឆ្នាំនោះវាផ្សេងពីពេលបច្ចុប្បន្ននេះឬក៏យ៉ាងណាខ្ញុំអត់មានគ្រប់គ្រងជំហរចិនអ្វីដែលចិនធ្វើដោយខ្ញុំស្រឡាញ់ចិនទេខ្ញុំស្រឡាញ់ខ្មែរ
ខ្ញុំការពារផលប្រយោជន៍ប្រទេសកម្ពុជាបើប្រទេសណាបំរើឬគោរពផលប្រយោជន៍ប្រទេសកម្ពុជាខ្ញុំអបអរសាទរហើយខ្ញុំគ្រប់គ្រងនយោបាយត្រូវតែមានការបាត់បាយអញ្ចឹងហើយយើងមើលប្រទេសវៀតណាមប្រទេសវៀតណាមធ្លាប់ធ្វើសង្គ្រាមជាមួយសហរដ្ឋអាមេរិកហត់សាច់ហត់ឈាមណាពេលកាលសម័យសង្គ្រាមប៉ុន្តែឥឡូវនេះវៀតណាមបានចាប់ដៃសហរដ្ឋអាមេរិកវៀតណាមហើយសហរដ្ឋអាមេរិកជាដៃគូជាសម្ព័ន្ធមិត្តគេរួមគ្នាគេប្រឆាំងនយោបាយវៀតទីរបស់ចិនអញ្ចឹងពេលណាចិនធ្វើល្អយើងទទួលស្គាល់ប៉ុន្តែបើចិនធ្វើអាក្រក់យើងត្រូវតែប្រតិកម្មបាទសូមអរគុណច្រើនលោកប្រធានសំស៊ីប្រិមិត្តនេះជាកម្មវិធី Hello VA ប្រិមិត្តកំពុងតែស្ដាប់ផ្ទាល់ពីរដ្ឋធានី Washington បាទបាទប្រិមិត្តនេះជាកម្មវិធី Hello VA ពិសេសបាទហើយលោកសំរងស៊ីជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលត្រូវរំលាយកំពុងតែស្ថិតនៅក្នុងបន្ទប់ផ្សាយរបស់ VA ដោយផ្ទាល់ហើយលោកជាវាគ្មិនហើយមានការពិភាក្សាអំពីប្រធានបទតាក់ទងទៅនឹងកិច្ចខិតខំប្រឹងប្រែងរបស់គណៈបកសង្គ្រោះជាតិតាក់ទាញការគ្រប់គ្រងពីអន្តរជាតិបាទឥឡូវសូមប្រិមិត្តតាក់ទងតាមទូរស័ព្ទលេខ012 5151 94ហើយនឹងតាមរយៈទំព័រ Facebook របស់ VA ផងដែរបាទបាទឥឡូវមានអស់លោកអ្នកស្ដាប់មួយរូបផ្សេងទៀតមកពីភ្នំពេញគឺលោកហាក់បាទសូមជំរាបសួរលោកហាក់បាទសូមជិញសំណួររបស់លោកបាទបាទបាទសូមជិញសំណួររបស់លោកលោកហាក់បាទបាទបាទស្ដាប់បានទេបងស្ដាប់បាទស្ដាប់បានសូមជិញបាទសូមជិញបាទខ្ញុំចង់សួរថាប្រទេសកម្ពុជាសក្ដិដឹកនាំដោយបញ្ញុសម្ដីស្អាតហើយទេបងបាទសុំមានភាសាឮតិចណាលោកណាបាទបងស្ដាប់បានទេបងស្ដាប់បានបាទនេះឮច្បាស់បាទសុំចេញភាសាទៀតប្រទេសកម្ពុជាយើងអត់ធំទេមកតូចមួយបាទឆ្លាល់ប្រទេសកម្ពុជាបើអ្នកណាមានខ្លាំងតែកម្លាំងអាជីវកម្មបកបមុខរបររស់តែមន្ត្រីរាជការតែបរិបមហាភិរិយតែអ្នកណាមានទៅទៅបាំងមកទៅណាក្រក្រតែបលឺបាទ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 អញ្ចឹងខ្ញុំមើលបងខេមរ៉ាជួយបកនិយាយអត្ថបទបាទជំនួសបាទបាទសូមអរគុណមានតសម្បត្តិហ្នឹងបើសាអ្វីរុស្ស៊ីអ្វីក្នុងប្រជាពលរដ្ឋម្នាក់រដ្ឋាភិបាលឯណាមានខ្លាំងឯណាក្រក៏អត់អីស៊ីថ្មងស្គាល់អញ្ចឹងបាទបាទអញ្ចឹងលោកបញ្ចេញយោបល់តែប៉ុណ្ណឹងទេបាទបាទវាមានរបស់មានច្រើនតែយើងទុកឲ្យប្រជាប្រដ្ឋផ្សេងបាទសូមអញ្ចឹងសូមអរគុណច្រើនណាលោកហាក់បាទអញ្ចឹងលោកសំរងស៊ីយល់យ៉ាងម៉េចអំពីថាអធិប្បាយរបស់លោកមូលហេតុនៃការកាត់សម្គាល់របស់លោកហាក់ហៅពីទីក្រុងភ្នំពេញអបាញ់មិញសោឲ្យឃើញថាអ្នកដែលមានខ្លាំងនឹងដោយសារតែគេមានអំណាចពីព្រោះអ្នកដែលមានអំណាចសពថ្ងៃគឺគេប្រើអំណាចរបស់គេយកស្រុកខ្មែរទៅលក់គឺកម្ពុជាគេដាក់លក់ដែលអង្គការអន្តរជាតិដូច Global Witness គេប្រើពាក្យថា Cambodia a country for sale គឺប្រទេសកម្ពុជាគេដាក់លក់អញ្ចឹងមិនធម្មតាទេអ្នកដឹកនាំប្រទេសសពថ្ងៃហ្នឹងគឺចាត់ទុកប្រទេសកម្ពុជាទ្រព្យសម្បត្តិជាតិទ្រព្យសម្បត្តិរដ្ឋទ្រព្យសម្បត្តិរាជគេចាត់ទុកថាដូចជាទ្រព្យសម្បត្តិផ្ទាល់ខ្លួនរបស់ពួកគេបានគេយកទៅដាក់លក់នឹងហើយហៅថាអំណាចផ្ដាច់ការផងអំពើពុករលួយដល់ឆ្អឹងផងយើងត្រូវតែបដូរបើយើងឲ្យអ្នកដឹកនាំបែបនឹងធឺនឹងប្រភេទនឹងដឹកនាំប្រទេសបែបនឹងទៀតជាតិយើងនឹងរលាយហើយអ្វីដែលយើងទាមទារលទ្ធិប្រជាធិបតេយ្យគឺយើងឲ្យប្រជារាស្ត្រជាអ្នកសម្រេចហើយបើប្រជារាស្ត្រជាអ្នកសម្រេចអត់
្មានណាចង់ឲ្យជាតិយើងរលាយទេប្រជារាស្ត្រចង់មានជីវភាពរុងរឿងថ្លៃថ្នូរដូច្នេះត្រូវតែរៀបចំប្រទេសឡើងវិញតែបើយើងនៅស្ងៀមថាប៉ុណ្ណឹងបានហើយគ្រប់គ្រាន់ហើយអានឹងរលាយអ្នកមានកាន់តែមានឡើងហើយអ្នកក្រកាន់តែក្រទៅបាទលោកភីនសមាស៊ីសូមអរគុណដែលមានអស់លោកអ្នកស្ដាប់មួយរូបផ្សេងទៀតមកពីកំពង់ចាមបាទកំពង់ភ្ជាប់បណ្ដាញទូរស័ព្ទផ្ទាល់គឺលោកជ័យបាទលោកជ័យសូមជម្រាបសួរបាទសូមជម្រាបសួរពីរដ្ឋធានីវ៉ាស៊ីនតោនបាទសូមចេញសំណួរបាទលោកចង់សួរឯកឧត្តមសមរងស៊ីនថាបើតើលោកជាប់ឆ្នោតជាតំណាងរាស្ត្រអញ្ចឹងលោកដូចជាខេត្តកំពង់ចាមឬកាត់ជើងច្បូកឃុំហ្នឹងអាចដូរដាក់កំពង់ចាមវិញបានឬអត់ខ្ញុំចង់គេកាត់មួយទៅពីរខេត្តបរមរាមកអត់មានចង់ឲ្យដូចតែឲ្យហ៊ុនសែនគាត់កាត់ពីរយ៉ាងឈ្មោះពីរណាឈ្មោះពងចាមួយបងមួយស្មោះចូលចិត្តប្រជាជនខ្មែរយើងគាត់ពេញចិត្តទូទៅខ្ញុំដើរគ្រប់ខេត្តអស់គេអត់ពេញចិត្តរឿងកាត់ខេត្តកាត់ប្រទេសគេចឹងឯកឧត្តមសំរងគេអាចធ្វើបានឯងថាជាប់ផ្លោតប្រជាជនព្រមទោជឿនបាទសូមអរគុណបាទសូមអរគុណលោកជ័យចឹងលោកសំរងស៊ីអ្វីដែលសំខាន់មិនមែនឈ្មោះទេអ្វីដែលសំខាន់គឺរបៀបគ្រប់គ្រងតបណ្ណាឈ្មោះអីក៏ដោយឲ្យតែមានការគ្រប់គ្រងល្អនឹងឲ្យតែយើងចង់បានប៉ុន្តែក្រុមរបបហ៊ុនសែននេះគេចង់បង្កើតតំណែងដើម្បីគេចែកតួនាទីតំណែងគឺកន្លែងខ្លាញ់កន្លែងរកស៊ីបានប្រមូលលុយបានច្រើនហ្នឹងគឺគេបង្កើតឲ្យកាន់តែច្រើនដើម្បីឲ្យគ្នាគេហ្នឹងមានលៀបសក្ការៈគេចែកតែគ្នាគេដូចជាក្នុងជួរកងទ័ពអីឧត្តមសេនីយ៍ផ្កាយពាក់ប្រងព្រាតលើស្មាហ្នឹងគឺគេបង្កើតឲ្យគេលក់តំណែងហ្នឹងគេបង្កើតតំណែងដើម្បីលក់ដើម្បីប្រមូលលុយឲ្យបានច្រើនយើងដឹងហើយតាហានកងកម្លាំងប្រដាប់អាវុធអត់សบายចិត្តទេបើកូនអ្នកក្រអត់មានលុយសូកគេអត់មានខ្សែឆ្លៃអីមិនងាយបានឡើងសាក់ទេបើខ្ញុំក្រុងគ្រួសារគេប៉ពួកគេមានលុយសោកអានឹងឡើងសាក់បានឡើងប៉ុនឋានន្តរៈសាក់បានឆាប់អាអញ្ចឹងហើយបានគេចេះបង្កើតប៉ុនសាក់បង្កើតតំណែងអីជាបន្តបន្ទាប់កាន់តែច្រើនឡើងច្រើនឡើងព្រួងព្រាតហើយគេជួយតែគ្នាគេមួយក្តាប់តូចអ្នកដែលមានលុយហើយបើអ្នកក្រនោះគឺក្រមួយជីវិតអញ្ចឹងហើយបានយើងត្រូវតែដូររបបហ្នឹងកុំធ្វើសេចក្តីសម្រេចអីស្រាច់ទៅលើលុយស្រាច់ទៅលើតកូលគ្រួសារខ្សែឆ្លៃវាអត់ល្អវាអត់ត្រឹមត្រូវហេតុប្រទេសយើងមិនងាយរីកចម្រើនទេបើយើងទុករបបហ៊ុនសែនឲ្យដំណើរការបែបនេះបាទលោកសំរងស៊ីឃើញថាមករយៈកន្លងមកវិស័យការទូតហាក់ដូចជាប្រជែងប្រកួតប្រជែងគ្នាខ្លាំងយើងឃើញថាលោកសំរងស៊ីហើយនឹងក្រុមគណៈបក្សសង្គ្រោះជាតិក៏បានស្នើសុំឲ្យមានសម្ពាធឲ្យមានការដោយថាគ្រប់គ្រងជាច្រើនពីសហគមន៍អន្តរជាតិអញ្ចឹងទៅខាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានធ្វើកិច្ចការនឹងនឹងដូចគ្នាតើលោកឃើញថាបញ្ហានេះមានការដោយថាគ្រប់គ្រងយ៉ាងណាពីព្រោះមួយជាហៀងទៅក៏បានធ្វើកិច្ចការងារនឹងដែរហើយមួយជាហៀងទៀតក៏បានធ្វើកិច្ចការងារនឹងព្រមគ្នាយ៉ាងដូចនេះហើយទៅលើបញ្ហា EBA ក្តី GSP ក្តីតើលោកមានសុតិធិនិយមយ៉ាងណាថានឹងរក្សាដូចដែលលោកបានមានប្រសាសន៍ដែរឬក៏អាចនឹងបាត់បង់ទាំងពីរហ្នឹងទាំង GSP ទាំងខាង EBA ហ្នឹងបាទខ្ញុំសូមបញ្ជាក់ថាខ្ញុំអត់មានទៅស្នើអន្តរជាតិឲ្យគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិទេរបបនយោបាយណាទាំងអស់និយាយឲ្យចប់គឺសូមឲ្យគេជួយប្រទេសកម្ពុជាជួយស្ដារលទ្ធិប្រជាធិបតេយ្យជួយដល់ប្រជារាស្ត្រខ្មែរឲ្យមានសិទ្ធិសេរីភាពពេញលេញឲ្យមានជីវភាពរស់នៅយ៉ាងថ្លៃថ្នូរយ៉ាងកុំថ្កើងសុខសប្បាយកុំឲ្យមានពលរដ្ឋខ្មែររាប់លានអ្នកបង្ខំចិត្តចំណាក់ស្រុក
ទៅស៊ីឈ្នួលគេនៅប្រទេសថៃភូមិនៅស្រុកខ្មែរស្ងាត់ជ្រាបឃើញតែចាស់ចាស់ហើយក្មេងៗមានកម្លាំងធ្វើការគឺទៅស្រុកក្រៅអស់ខ្ញុំមិនចង់ឃើញអញ្ចឹងទេខ្ញុំចង់ឲ្យខ្មែរអាចរស់នៅលើទឹកដីកំណើតរបស់ខ្លួនគ្រប់គ្នារស់នៅយ៉ាងសុខសប្បាយក្នុងសង្គមមួយប្រកបដោយសេរីភាពយុត្តិធម៌ឬយើងហៅថាលទ្ធិប្រជាធិបតេយ្យអញ្ចឹងដូចខ្ញុំទៅអំពាវនាវឲ្យអន្តរជាតិជួយក្នុងខ្នៃហ្នឹងទោះជាអត់មានសមរង្ស៊ីអត់មានគណៈបកសង្គ្រោះជាតិក៏ដោយតែសូមឲ្យជួយក្នុងនៃហ្នឹងតែបើចំពោះលោកហ៊ុនសែនវិញគាត់ការពារអំណាចគាត់ការពារអំណាចបុគ្គលហ៊ុនសែនគាត់ចង់ផ្ទេរអំណាចឲ្យក្រុមគ្រួសារគាត់ចង់ឲ្យពួកក្រុមអែបអបគាត់ពួករកស៊ីពុករលួយជាមួយគាត់នឹងបានរក្សាលាភសក្ការៈរបស់ពួកគេទោះជាប្រជាពលរដ្ឋក្រប្រជាពលរដ្ឋវេទនាគេអត់ខ្វល់អញ្ចឹងហើយបានខ្ញុំសូមឲ្យដាក់ទណ្ឌកម្មលើបុគ្គលហ៊ុនសែនជនផ្ដាច់ការហ៊ុនសែនហើយក្រុមគ្រួសារជនផ្ដាច់ការហ៊ុនសែនឲ្យពួកនេះដូរនយោបាយកុំធ្វើបាបប្រជារាស្ត្រដោយសពថ្ងៃទៀតបាទសូមអរគុណច្រើនលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនៅពេលនេះតើលោកអាចបញ្ជាក់បានថាជំហររបស់គណៈបកសង្គ្រោះជាតិអាចបដូរឬក៏នៅដដែលដោយសារថាមកហាក់ដូចជាធ្លាប់ឮថាចង់ឲ្យអន្តរជាតិដូចថាភ្ជួរ GSP ក្តី EBA ក្តីប៉ុន្តែដល់ពេលក្រោយស្ថានភាពមួយរយៈក្រោយមកមានសេចក្តីប្រកាសព័ត៌មានថាលោកត្រូវអញ្ជើញទៅស្រុកខ្មែរវិញហើយធ្វើឲ្យដូចថា EBA នោះនៅរក្សាបានវិញយ៉ាងដូចនេះអញ្ចឹងតើលោកបញ្យលយ៉ាងម៉េចអំពីចំហចុងក្រោយចំហចុងក្រោយគឺយើងការពារផលប្រយោជន៍ប្រជាពលរដ្ឋផលប្រយោជន៍ទាំងដែលហ៊ុនសែនធ្វើឲ្យជួបបញ្ហាឲ្យមានហានិភ័យហើយដើម្បីឲ្យគេរក្សា EBA រក្សាប្រព័ន្ធអនុគ្រោះពន្ធឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញបំណងរបស់ខ្ញុំដូចខ្ញុំបាននិយាយបាញ់មិញគឺឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញទៅបង្ខំហ៊ុនសែនហ៊ុនសែនបើនិយាយស្រួលស្រួលគាត់អត់ចេះស្ដាប់ទេទាល់បាត់ដោយអន្តរជាតិកំពុងតែធ្វើអានឹងបានគាត់គិតពិចារណាអញ្ចឹងហើយបានយើងសុំឲ្យដាក់សម្ពាធឲ្យខ្លាំងដើម្បីឲ្យហ៊ុនសែនគាត់កែខ្លួនតែបើគាត់មិនព្រមកែខ្លួនមិនចង់កែខ្លួនទេមានតែដកគាត់ចេញទៅបាទលោកសំរងស៊ីយើងនឹងមានពេល1នាទីទៀតលោកនឹងមានពេលទៅដូចថាជួបសន្ទនាជាមួយនឹងសភាតំណាងរាស្ត្រនៅក្នុងសហរដ្ឋអាមេរិកនេះហើយនឹងចូលរួមបាតកម្មផងតើលោកនឹងពិភាក្សាអំពីរឿងអ្វីខ្លះទៀតហើយនឹងចូលរួមនៅបាតកម្មនោះយ៉ាងណាទៅបាទសូមជឿសង្ខេបបាតកោខ្មែរដែលមកពីទូតទាំងសហរដ្ឋអាមេរិកយើងជួបជុំគ្នានេះដើម្បីអបអរសាទរច្បាប់ដែលរដ្ឋសភាសហរដ្ឋអាមេរិកទើបតែអនុម័តហើយសូមថ្លែងអំណរគុណដល់តំណាងរាស្ត្រសហរដ្ឋអាមេរិកដែលបានអនុម័តច្បាប់នេះដើម្បីបង្ខំឲ្យហ៊ុនសែនវិលមករកលទ្ធិប្រជាធិបតេយ្យវិញបាទសូមអរគុណច្រើនបាទលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលត្រូវបានរំលាយដែលបានចូលរួមជាវាគ្មិននៅក្នុងកម្មវិធី Hello VA នៅរាត្រីនេះស្ដីអំពីការខិតខំប្រឹងប្រែងរបស់គណៈបកសង្គ្រោះជាតិដើម្បីទាក់ទាញការគាំទ្រពីអន្តរជាតិបាទឥឡូវកម្មវិធីដល់ទីបញ្ចប់តែប៉ុណ្ណេះសូមអរគុណប្រិយមិត្តដែលបានចូលរួមជាសំណួរហើយនឹងចូលរួមស្ដាប់និងទស្សនាតាមកម្មវិធីនេះហើយសូមកុំភ្លេចតាមដានកម្មវិធីផ្សាយរបស់ VA ដោយផ្ទាល់បន្ថែមទៀតនៅឯបាតកម្មហើយនឹងនៅឯសភាសហរដ្ឋអាមេរិកនៅពេលបន្តិចទៀតអញ្ចឹងសូមអរគុណច្រើនលោកប្រធានសមាជិកសូមជម្រាបលាបាទជម្រាបលាប្រិមិត្តតែប៉ុណ្ណេះបាទ